បាទសួស្តីសួស្តីពុកម៉ែបងប្អូនអរគ្នាបាទយើងមកដល់រយឆ្នោតរបស់យើងសម្រាប់ថ្ងៃថ្មីបាទហើយសង្ឃឹមថាថ្ងៃនេះយើងមានរិស័យល្អជាងម្សិលមិញទៀតបាទលេខយើងម្សិលមិញមានអីវាបានតិចតួចដែរវាមិនអត់ទេតែគ្រាន់ថាវាអត់ចេញចំម៉ោងយ៉ាងល្អម៉ោងល្អគឺម៉ោង10ម៉ោង1ហ្នឹងវាអត់ចេញពេលព្រឹកវាទៅចេញពេលងាយចុះបានចេញពេលព្រឹកមកបើកឆាកទាំងព្រឹកត្រូវព្រឹកគឺអេហ្មងបាទអញ្ចឹងយើងទៅមើលលទ្ធផលម្សិលមិញទាំងអស់គ្នាមានចេញលេខគេខ្លះបាទហើយនេះសម្រាប់ម៉ោង10កាលពីម្សិលមិញយើងជិះម៉ាក់លេខ3ដូចច្រើនដែរយើងម៉ាក់8 3 0 3 4 13អីដែរប៉ុន្តែដល់ពេលវាចេញ93 43 8ដែរតែ86អើយលេខគេបាទតែគាត់ថាយើងវាអត់បានចំពេលព្រឹកតែយើងបានពេលល្ងាចយងវិញបាទហើយយើងម៉ាក់83វាទៅចេញ38ណានោះឆ្កុយនៅនេះប៉ុសអាយហ្នឹងនៅក្នុងប៉ុសអាយហ៎បាទយើងម៉ែទៅត្រឹមអាហូហ្នឹងវាច្រើនហើយតែក៏វាចូលដល់អាយវិញបាទហើយដល់ពេលម៉ោង1វិញម៉ោង1វិញ3ដែរតែ23 53និយាយទៅមិនសុំវិញលេខ3គឺ3 3ដល់ហើយ3 3លើសលុបហ្មងបាទហើយលេខយើង168លេខ3លេខហ្នឹងបាត់បដ ாய் 168ឡើងចេញឡើងប្រហែលអាសាឃើញអាសាចេញដែរហើយអឺម៉ែថ្ងៃម្សិលមិញហ្នឹងដោយសារម្សិលថ្ងៃហ្នឹងដូចជាងចេញមកយើងមានអារម្មណ៍ថាវាអាចចេញមកថែមទៀតដែរអញ្ចឹងណាបាត់បដ ாய் បាត់ឈឹងគាត់ថាម៉ែ168បាត់ឈឹងបដ ாய் បាទប៉ុន្តែដល់ពេលយើងបានចូលបាទយើងបានចូលនៅពេលម៉ោង6គឺអេហ្មងតែនេះយើងមើលម៉ោង4សិនបាទម៉ោង4យើងចូល03 03នេះដោយសារម្សិលមិញថ្ងៃពហុអញ្ចឹងពហុគេយកនៅកន្លោនហ្នឹងហើយបាទអាហ្នឹងមិនចេះទៅយកប៉អាយមកដាក់ទេបាទ03 01ហើយយើងម៉ាក់លេខខ្ទង់0បាទយើងម៉ាក់លេខខ្ទង់0អញ្ចឹងយើងបានទាំង03បានទាំង01ចូលខ្ទង់0របស់យើងដែរបាទតែគាត់ថាអានេះ041ដូចថា3លេខនេះ041ខុំលេខបាទយើងម៉ាក់លេខ413បាទខុំលេខអើយសាមែនអាខុំលេខលេខហ្នឹងបាទហើយ3 3 3ដល់ពុកម៉ែបងប្អូនដូចឃើញលទ្ធផលខ្ញុំដាក់បង្ហាញមុនហ្នឹងបាទសើតលេខ3 03 13 23 43អត់ទាន់ឃើញទេ53 53ដូចជាអត់ទាន់ឃើញដែរបាទ93 93ក៏អត់ទាន់ឃើញដែរព្រោះតែលេខយើងម៉ាក់នេះចេញនៅក្នុងម៉ោង6ទាំងអស់ហ្មងវាមិនទាំងអស់វាបានច្រើនបាទ03របស់យើងក៏ចេញហើយចៃ83នេះ83របស់យើងក៏ចេញហើយម៉ែលេខខ្ទង់0របស់យើងក៏ចេញអូអេហ្មងបាទនិយាយទៅមកជន់គោទឹកគោជើងអញ្ចឹងហ្មងបានចេញចេញអញ្ចឹងហ្មងតែវាយូរពេកបើចេញពេលព្រឹកមកល្អមិនទេដល់ពេលចេញពេលល្ងាចយប់ម៉ោង6ឯហ្នឹងបាទអញ្ចឹងអ្នកខ្លះគាត់នៅតាមតែភាគច្រើនប្រហែលជាគាត់លែងតាមដល់ពេលស្ងាត់ឈឹងអញ្ចឹងពេកបាទតែដល់ពេលចេញចេញម៉ោង6បើថាម៉ោងល្អគឺម៉ោង10ហ្នឹងហ្មងតែចេញម៉ោង10មកអេហ្មងមានទឹកមាត់លេបឯងបាទបាទអញ្ចឹងតម្រុយឆ្នោតយើងម្សិលមិញហ្នឹងគឺវាបានគូសំដែរបើគិតទៅវាមិនច្រើនពេកទេតែមួយមុំបាទយ៉ាងហោចក៏បានរួចខ្លួនដែរបាទអូយើងតាមយ៉ាងហោចក៏បានរួចខ្លួនដែរបាទអញ្ចឹងយើងចូលមកការធ្វើតម្រុយឆ្នោតថ្ងៃថ្មីរបស់យើងវិញបាទសម្រាប់ថ្ងៃថ្មីរបស់យើងថ្ងៃនេះសម្រាប់លេខតូចលេខតូចយើងអឺមានលេខ15បាទ15ហើយនឹងមួយទៀតគឺ64ហើយនឹង0វ៉ែនតាហើយនឹង73បាទសារឃើញសារចេញលេខ0ពេកលេខ0ហើយសារឃើញមាន01 01ក៏ចេញហើយ99ក៏ចេញហើយ10គត់ក៏ចេញហើយអញ្ចឹង0វ៉ែនតាមិនយូរទេដល់មកហើយសង្ស័យថ្ងៃហ្នឹងថ្ងៃស្អែកហ្នឹងហ្មងត្រូវវាត្រូវថ្ងៃហ្នឹងឯងបាទថ្ងៃហ្នឹងហ្នឹងហ្មងបាទ0វ៉ែនតាហ្នឹងបាទហើយហើយអឺលេខធំជាងវិញថ្ងៃនេះគឺ610ហើយនឹង998ហើយនឹងមួយចុងក្រោយគឺ546បាទនឹងលេខធំជាងវិញបើលេខអូសយើងម៉ែលេខអូសខ្ទង់6ហើយបាទខ្ញុំថ្ងៃនេះម៉ែលេខអូសខ្ទង់6ហើយបាទអញ្ចឹងលទ្ធផល100ឆ្នោតរបស់យើងថ្ងៃនេះនេះដូចក្នុងតារាងនេះអញ្ចឹងអញ្ចឹងសូមជូនពរហេងហេងពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយយើងនឹងជួបគ្នានៅពេល live ឆ្នោតទាំងអស់គ្នាណាបាទហើយបើសិនជាពុកម៉ែបងប្អូនចង់សងសំណាងអីក៏អាចចូលតាម link Telegram យើងខ្ញុំបានបាទយើងទទួលកត់ទាំងខ្មែរនិងវៀតណាមរៀងរាល់ថ្ងៃកត់រាល់ថ្ងៃបាទមានតាំងពីម៉ោង បើខ្មែរវាមានតាំងម៉ោង8តែគាត់ថាម៉ោង8អ្នកលេងវាមិនសូវច្រើនដូចពេលល្ងាចទេតែគាត់ថាយើងមានបាទម៉ោង8ក៏មានដែរមកពេលយប់យួនម៉ោង8កន្លះក៏មានដែរបាទវាដូចតែខ្មែរម៉ោង8កន្លះព្រឹកអញ្ចឹងខ្មែរម៉ោង8កន្លះព្រឹកយួនម៉ោង8កន្លះយប់បាទវាមានវាមានអ្នកលេងមិនច្រើនប៉ុន្តែមានបាទបាទអញ្ចឹងសូមជូនពរហេងហេងពុកម៉ែបងប្អូនទាំងអស់គ្នាបាទគេលោពុកម៉ែបងប្អូនអត់ទាន់ដឹងថាមានអាម៉ោង8កន្លះយប់ហ្នឹងវាថ្មីដែរណាវាទៅចេញតែចេញយូរយូរគួរសមតែគាត់ថាអ្នកអត់ដឹងក៏ច្រើនដែរបាទបាទអញ្ចឹងយើងនឹងជួបគ្នាពេល live ឆ្នាំទាំងអស់គ្នាបាទសូមជម្រាបលា bye bye ទាំងអស់គ្នាបាទ។